សម si ្រាប់ពេលធម្មតាសំដីយើងនិយាយទៅហាក់ដូចជាខ្ជិលដែលបកកាត់ត្រចៀកគេផុតទៅតែក្នុងគណៈមនុស្សម្នេញដែលកំពុងតែបាក់ទឹកចិត្តលេងមើលឃើញពីតម្លៃជីវិតពាក្យពេចមួយម៉ាត់មួយម៉ាត់ដែលស្រដីចេញទៅគឺពិតជាមានអធិពលខ្លាំងណាស់លើគេបើមិនជាមនុស្សម្នេញដែលអ្នកស្គាល់កំពុងតែមានបញ្ហាបាត់បង់នៅកំឡុងនឹងទឹកចិត្តតើលោកអ្នកនឹងប្រាប់តើកាន់ពួកគេនៅពាក្យពេចអ្វីខ្លះតើមានអ្វីខ្លះចង់ប្រាប់ដល់ពួកគេ ប ਹੁ ហេតុជាឆ្លប់ឆ្លងកាត់ច្រើនឬតិចតងរួចហើយនៅអារម្មណ៍មួយនោះហើយក៏បានយល់ហើយមែនតេថាក្នុងកលតិសៈបែបនោះក្នុងចិត្តនឹងបេះដូងរំគោះកម្រិតណាជាការរួមចំណិតមួយក្នុងការផ្ដន់នៅកម្លាំងចិត្តដល់អ្នកដែលកំពុងតែគ្លែកក្នុងការគិតបែបអវជិមៀនយើងខ្ញុំសុំនាំជូននៅពាក្យពេចន៍ប៉ុន្មានឃ្លាដែលសង្ឃឹមថានឹងអាចផ្លាស់ប្ដូរការគិតរបស់អ្នកបានខ្លះបើគិតថាមាននរណាម្នាក់ដែលគួរអានសុំចែករំលែកទៅកាន់ពួកគេផងមួយ អ្វីៗនឹងប្រសើរឡើងមានអ្វីចង់និយាយអាចរំលេចជាមួយនឹងខ្ញុំបានទោះបីជាពេលនេះអ្នកអាចនឹងមានអារម្មណ៍ថាគ្រប់យ៉ាងហាក់ដូចជាងងឹតស្លាប់តែត្រូវចាំថាក្រោយភ្លៀងមេស្រឡះអ្វីៗនឹងមិនដូចថ្ងៃនេះនឹងពេលនេះនោះទេហើយក៏ត្រូវចាំដែរថាម្នាក់នេះនឹងនៅទីនេះដើម្បីអ្នកមានអ្វីចង់ចែករំលែកម្នាក់នេះចាំស្ដាប់ជានិច្ចណា2 ព្រះជាមិនអាចជួយអ្វីបានច្រើនទេតែខ្ញុំនឹងធ្វើតាមដែលអាចធ្វើទៅបានប្រសិនបើអ្នកប្រាប់ខ្ញុំគ្រប់ពេលវេលាគ្រប់ទីកន្លែងដើម្បីអ្នកខ្ញុំនឹងព្យាយាមតាមដែលអាចធ្វើបានបីវាមិនមែនជារឿងអ្វីចំណាយទេនរណាម្នាក់ក៏ជួបរឿងបែបហ្នឹងដែរគ្រាន់តែចេះចាយចំណែកវានណានាៗក៏ឆ្លងកាត់រឿងហ្នឹងដែរគ្រាន់តែដោយសារតែមូលហេតុខុសគ្នាហើយរយៈពេលឆាប់ឬក៏យូរតែប៉ុណ្ណោះហើយអ្វីដែលសំខាន់ជំហានដំបូងគេដែលអ្នកគួរធ្វើគឺចាយរំលែកជាមួយនឹងនរណាក៏បានឲ្យតែអ្នកទុកចិត្ត 4នាយីចេញមកអីអោះកុំលាក់ទុកនៅក្នុងពោះអីអ្នកនឹងមានអារម្មណ៍ថាធូរស្រាលជាងមុនលឺលោកនេះគ្មានតេឲកំបាំងកុំចេះតែលាក់ទុកម្នាក់ឯងលាក់បានពេលខ្លីតែបើទុកយូរយូរទៅវាកាន់តែយូរយូរទៅហើយមិននាយីម៉េចនឹងដឹងថាបានធូរស្រាលកម្រិតណាទៅ 5បើសូមបែបតអ្នកក៏បោះបងខ្លួនឯងចោលដែរចុះតម្រាំអ្នកដទៃអ្នកនៅតែជាមនុស្សម្នាក់សំខាន់សម្រាប់ខ្លួនឯងបើអ្នកខ្លួនឯងមិនបារម្ភនឹងធ្វើបាបខ្លួនឯងដោយមិនព្រមងើបចេញពីវាបែបហ្នឹងនោះណាណាជាពិសេសមនុស្សដែលមិនចូចិត្តអ្នកកាន់តែបានចិត្តហើយចង់ធ្វើបាបអ្នក6អ្នកគូគិតបែបវិជ្ជមានហើយគិតត្រឹមបច្ចុប្បន្ននៅចំពោះមុខអ្នកសិនអ្នកអាចសុំជំនួយពីអ្នកនៅជុំវិញគ្រប់ពេលវេលាជាជាងការគិតម្នាក់ឯងនិងធ្វើម្នាក់ឯងចេះហើយណា អ្នកក៏ទទួលបានការលើកទឹកចិត្តពីពួកគេដែរទោះបីជាមិនបានច្រើនក៏បានពី៣ម៉ាត់ដែរដោយដែលបានប្រាប់អញ្ចឹងថាក្នុងពេលបែបនេះសមអមអ្នកឯងគឺក្រុសឋានៈបំផុត7មិនថានៅក្នុងកលតិស័កបែបណាតែតែមានមនុស្សម្នាក់ដែលនៅចាំចែករំលែកស្នាមញញឹមនិងទឹកភ្នែករបស់អ្នកជំនាញម្នាក់នេះណានឹងមិនបោះបង់ចោលអ្នកឡើយ ក៏ទោះបីជាអ្នកផ្លាស់ប្តូរយ៉ាងណាក៏ដោយក្តីបារម្ភការយកចិត្តទុកដាក់តែងតែមានចំណិចសម្រាប់រូបអ្នក8ភពបរាជ័យនឹងធ្វើឲ្យយើងជោគជ័យសូមសុភមង្គលនិងព្យាយាមបន្តទៀត9ខ្ញុំយល់អារម្មណ៍មួយនេះតែត្រឹកគិតថាអ្នកឯកាបំណោះតែខ្ញុំវិញជួបរឿងលំបាកច្រើនជាងអ្នករាប់រយដងតែខ្ញុំក៏នៅតែព្យាយាមដកដង្ហើមមួយនេះដើម្បីកំដរពិភពលោកដែលបានបង្កាត់ជាងមក ក៏តងជឿអីក៏ហក់ខ្លួនឯងក៏បានថាយើងនឹងអាចធ្វើបានខ្ញុំនឹងនៅចิมិតជាប្អូនជាបងរបស់អ្នកណាអ្នកម្ល៉េះកាទេ10ការលើកទឹកចិត្តពីក្រុមគ្រួសារនិងអ្នកជុំវិញខ្លួនពិតជាអ្វីដែលត្រូវការបំផុតហើយបើមិនជាអាចគួរតែព្យាយាមស្ដាប់ធរអប់រំចិត្តផងដែរ 11មុននឹងសម្បាច់ចិត្តគិតគ្ដឹកគុំកត់ដល់មនុស្សដែលស្រឡាញ់នឹងបារម្ភជាងគេតើពួកគាត់ពិបាកចិត្តយ៉ាងណាពេលដែលបាត់បង់រូបយើងហើយពេលទំណេយគួស្តាប់ផលអប់រំចិត្តដែលអាចជួយឲ្យស្ងប់ចិត្តបាន13គ្មៀនអ្នកណាចង់ធ្វើខុសនោះទេកុំចោះចាញ់ណាស៊ូស៊ូជាថ្មីម្ដងទៀតកុំលាក់ទុកមិនថាមានរឿងអ្វីកើតឡើងឡើយត្រូវមាននរណាម្នាក់ដែលខ្លួនទុកចិត្តជាងគេសម្រាប់ចែករំលែករឿងរ៉ាវក្នុងចិត្ត